ស្រះនិស័យទាំង5ខាងលើនេះគឺយើងបានរៀនហើយឥឡូវថ្ងៃហ្នឹងយើងនឹងមករៀនស្រះនិស័យមួយទៀតគឺស្រៈអុខ្យល់អអានថាស្រៈអុខ្យល់អអានថាស្រៈអុនៅខាងនេះគឺព្យញ្ជនៈទាំង5ដណ្ដប់តួអក្សរសម្រាប់យើងយកនៅស្រៈអុហ្នឹងមកផ្សំជាមួយព្យញ្ជនៈនេះអញ្ចឹងកគឺខ្យល់អអញ្ចឹងបើសិនជាកខ្យល់អដាក់ជាមួយស្រៈអុនេះមកអានថាកស្រៈអុកខគឺខ្យល់អអញ្ចឹងខស្រៈអុខគខ្យល់អអញ្ចឹងបើសិនជាគខ្យល់អយើងអានថាគស្រៈអ៊ូគូនៅពេលដែលជួបខ្យល់អវាលឺសូរទៅជាអ៊ូអញ្ចឹងគស្រៈអ៊ូគូខស្រៈអ៊ូគូងស្រៈអ៊ូចស្រៈអ៊ូឆស្រៈអ៊ូជស្រៈអ៊ូមិនជស្រៈអ៊ូជហ្នឹងហើយឈស្រៈអ៊ូញស្រៈអ៊ូដស្រៈអ៊ូដថស្រៈអ៊ូហ្នឹងហើយដូស្រៈអ៊ូធស្រៈអ៊ូណស្រៈអ៊ូមិនណស្រៈអ៊ូហ្នឹងហើយណខ្យល់អណាមិនមែនណខ្យល់អទេងាកមកខាងក្រោមនេះគឺស្រះដែលយើងបានរៀនហើយយើងបានយកស្រះទាំងផ្សំជាមួយថ្ងៃនេះមួយទៀតគឺ6ស្រះយកមកផ្សំជាមួយព្យញ្ជនៈនៅខាងលើនេះដើម្បីបង្កើតចេញជាពាក្យអានបានកស្រៈអាកាអានតាមកស្រៈអាកាកស្រៈអីកៃកាកៃខស្រៈអឹខឹងខឹងគោស្រៈអ៊ឺគឺងស្រៈអ៊ីងីកងីកងស្រៈអ៊ីងៀងកងាកងីកងាកចស្រៈអឹជើកចាក់ឈោស្រៈអ៊ឺឈឺញោស្រៈអ៊ឺញឹងកញឹកដួស្រៈអ៊ឺឌឺដងដងឌឺដងអានេះស្រះដែលយើងទៅតែរៀនកខ្យល់អកស្រៈអុកុងកងកស្រៈអុកុងកោកកស្រៈអុកុងកោកុកគស្រៈអុកុងកគុកមិនគស្រៈអុកុហ្នឹងខស្រៈអុខុណខុនចស្រៈអុជុងកចុកចស្រៈអុជុងចុងឈួស្រៈអុឈុនតឈុតហើយអញ្ចឹងនៅក្នុងថ្ងៃនេះយើងបានរៀនស្រះមួយថ្មីបូករួមទាំងអស់គឺ6ស្រះនិស័យដែលយើងបានរៀនហើយនៅខាងក្រោមនេះគឺបងប្អូនពេលដែលវិលទៅផ្ទះវិញគឺយើងសរសេរហើយអានសារជាថ្មីអានច្រើនដងអញ្ចឹងជួបបងប្អូននៅវេលាថ្ងៃស្អែកដើម្បីយើងនឹងរៀនមេរៀនថ្មី